ព្រះអង្គទ្រង់ពោលតើជាកូនកែវនឹងនៅទីណាកន្លែងណាថាបងជាកូនកែវរបស់ព្រះអង្គគណាតាមទីផ្សារដែលថាជាកូនកែវនឹងជាបតន្តធាតុណាហើយថាប្រតិតធាតុអញ្ចឹងក៏បានគឺជាកូនរបស់ព្រះសម្មាសម្ពុទ្ធណាដែលមានពាក្យថាកែវហ្នឹងមកពីសង្គមរបស់ព្រះអង្គហ្នឹងមានពន្លឺចាំងផ្លេកផ្លេកពេលដែលព្រះអង្គមានពុទ្ធដីកាម្ដងម្ដងពន្លឺតែងតែចេញពីព្រះអង្គរបស់ព្រះអង្គមកឆ្វែលព្រះអង្គបីជុំណាចឹងហើយបានជាពេលដែលព្រះអង្គនិមន្តទៅណាមួយហើយឃើញហេតុការណាមួយព្រះអង្គទ្រង់ញញឹមព្រះអង្គហាប់មាត់ណាហាប់មាត់ទៅពន្លឺវាឆ្វែលព្រះអង្គចឹងទៅព្រះអនុនមើលពីក្រោយទៅឃើញពន្លឺហ្នឹងចេញមកមិនបានទៅពីខាងមុខព្រះអង្គទេបានព្រះអនុនសួរពីក្រោយដោយឃើញពន្លឺហ្នឹងដល់ទៅព្រះអង្គញញឹមមកវាសួរថាហេតុអីបានជាព្រះអង្គទ្រង់ញញឹមអនុនដឹងចឹងមានហេតុណាមួយបានព្រះអង្គទ្រង់ញញឹមគឺមានពលឺចាំងមកផ្លេកផ្លេកអញ្ចឹងបានលោកហៅថាចង្កូមកែវហើយប្រធានរបស់ព្រះអង្គហ្នឹងមានច្រើនសន្តានណាគាត់ថាចង្កូមកែវហ្នឹងគាត់ជាប្រធានដែលមិនបែកទេប្រអ៊ុនហើយសធានឆ្អឹងថ្ងាស់ហើយដងក្បិតពីរនេះអត់បែកចេញពីគ្នាទេនៅទឹកដំទាំងដំដងក្បិតពីរហ្នឹងហើយនឹងឆ្អឹងថ្ងាស់ហើយនឹងជាកូនកែវហ្នឹងទាំង4ហ្នឹងមួយបដិស្ថាននៅឋានតាវតឹងនៅចេតិយរបស់ពួកទេវតាឋានតាវតឹងហើយមួយអង្គទៀតនៅពិភពនេះនៅមនុស្សយើងហ្នឹងពីរព្រះអង្គនៅដែនគន្ធរៈដែនគន្ធរៈបើតាមផែនទីសពថ្ងៃគឺនៅប្រទេសអាហ្វហ្គានីស្ថាននៅប្រទេសអាហ្វហ្គានីស្ថានប៉ុន្តែប្រធានតន្តធាតក្នុងកងកើដែលនៅអាហ្វហ្គានីស្ថានហ្នឹងតាមប្រវត្តិសាស្ត្រមកសម្ដែងថាបានឃ្លាតចេញពីទឹកដីអាហ្វហ្គានីស្ថានហ្នឹង1500ឆ្នាំជាងហើយទៅដែលស្ថាននៅប្រទេសចិនរាល់ថ្ងៃនេះនៅបច្ចេកដីឈ្មោះចៅហៀនវត្តឡាំងគួងខេត្តបាក់គីងនេះមានរូបចេតិយណាធ្វើពីមាសទម្ងន់150គីឡូនឹងនៅប្រទេសចិនរាល់ថ្ងៃនឹងហើយមួយអង្គទៀតរាល់ថ្ងៃនៅទីស្រីលង្កានេះមានរូបថតអាត្មាសព្វនេះឯងនៅទីក្រុងខេនឌីនៅប្រទេសស្រីលង្កាប្រវត្តិដើមព្រះទេតធិតស្ដាំខាងក្រោមហ្នឹងនៅទីស្រីលង្ការាល់ថ្ងៃហ្នឹងដើមឡើយនៅប្រទេសឥណ្ឌាទេណាដោយព្រះខេមៈពីខោនឹងលោកតយោដល់កន្លែងជើងថ្កនឹងទៅថ្វាយព្រះបាទតន្ត្រាចបាទតន្ត្រាចសោយរាជនៅសម័យនោះហើយបំដុកបំរុងធ្វើបច្ចេកទេសអីល្អណាព្រោះនៅក្រោយក្រោយមកមានការចម្បាំងការរឿងអសន្តិសុខក្នុងនគរនឹងមិនសុខស្ងប់បានព្រះជានឹងដឹងតែច្បាំងចាញ់សត្រូវឲ្យបុត្រីរបស់ព្រះអង្គឈ្មោះហេមៈមេលី
តែងខ្លួនជារះធម្មតាជាមួយនឹងតន្ត្រីជកុមារដែលជាស្វាមីភៀសខ្លួនទៅនៅស្រីលង្កាហើយទៅមុនដំបូងទំកល់ទុកនៅអនុរាធបរៈនៅអនុរាធបរៈនគរដែលជាទីក្រុងមានតាំងពីសម័យដើមមកយូរហើយណាហើយដល់ទៅទីក្រុងនោះជាទៅរើទៅកសាងកន្លែងថ្មីថ្មីទៀតក៏នាំឃ្លាតរហូតដល់ទីក្រុងខេនឌីរាល់ថ្ងៃហ្នឹងនៅខេនឌីរាល់ថ្ងៃហ្នឹងនៃចេតីជាប្រាសាទធ្វើមាសណាក្នុងមួយកន្លែងតំកល់ហ្នឹងខាងខាងប្រហែលជាមួយបន្ទប់ប៉ុណ្្នឹងឯងប្រសោ4ជ្រុងហ្នឹងគឺបន្ទប់ហ្នឹងធ្វើពីមាសសិនណាមាសទាំងផ្ទាំងទាំងផ្ទាំងអត់មានគ្រាន់តែយកទៅបាត់ទេណាពីដានពីលើក៏មាសហើយតំបោផ្ទាំងលើមួយជាន់លើទីហ្នឹងធំក៏ប្រក់ពីមាសពីដានក៏មាសអ្នកមើលទៅពេលយប់អីហ្នឹងត្រូវភ្លើងបាញ់ទៅភ្លើងវាចាំងទៅមាសហ្នឹងចាំងចិញ្ចាចល្អណាស់ណាហើយបកោតតំកល់ហ្នឹងតាមគឺប្រាប់មកធ្វើពីមាសស៊ីជាសតប់សតប់7សតប់ហើយតម្រុំទៅដល់សតប់ក្នុងបំផុតនោះហើយក្នុងនោះមានដាំដបងដាំពេជ្រហើយឃើញរណ្ដៃកណ្ដោងហ្នឹងសិតពុតបើសាត់បូជាស្កែខ្សែកមាសខ្សែកពេជ្រអីហ្នឹងគឺគឺការពារល្អណាស់មានទាហានមានពលិសការពារមមមួនដោយកលែងច្បាំងអញ្ចឹងណាពួកខ្លាចពួកថ្មិលពួកអីហ្នឹងវាចេះតែទៅបំផ្លាញអញ្ចឹងការពារខ្លាំងខ្លាំងហ្នឹងមិនមែនតែកលែងនឹងមួយទេនៅអនុរាធបរិយកលែងព្រះបរមពោធិព្រឹកព្រះបរមពោធិព្រឹកគ្រាន់តែពលិសទាហានយាម2-3សង្កាត់ណែហើយលបងពាត់ពីក្រៅក្រហមក្រហមហ្នឹងក៏ស្រោបមាសដែរនឹងកន្លែងព្រះបរមពោធិព្រឹកចឹងណាព្រះអង្គដែរព្រះអង្គណែនិមន្តទៅបានដល់ផ្ទាល់ហ្នឹងព្រះអង្គដល់ទាំងអស់ណែហ្នឹងការទៅឆ្នាំទៅមិញណាណាឆ្នាំទៅមិញទៅកន្លែងពោពោហ្នឹងដើមមិនធំទេប្រហែលជាគល់បណ្ដាមដងអីប៉ុណ្ណឹងអីប៉ុណ្ណឹងវែងទៅទៀតទៅណែពួកបរទេសអីគេទៅសិក្សាស្រាវជ្រាវដែរគេឆ្ងល់ដែរថាតើពោហ្នឹងយ៉ាងម៉េចបានជាអាយុជាង2000ឆ្នាំបើគិតទៅ2300ឆ្នាំជាងហើយប៉ុន្តែអត់ធំទេគាត់ទៅវែងទៅទៀតទៅបានតែពូចបំបែកពីហ្នឹងទៅដាំទៅធំខ្លះពី3អោបឯងហើយបើតាមមកសិក្សាប្រវត្តិដាំហ្នឹងនេះវានិឆ័យខ្លួនឯងទេមកពីខាងក្រោមហ្នឹងផើងមាសផើងមាសហ្នឹងទៅតឹងຫມាត់លើពីຫມាត់លើពីមកខាងទៅមកខាង3ហັດហើយគាត់កដាប់ខាងខាងហ្នឹងប្រពន្ធគល់ប្រម៉ោយតម្រៃហើយកម្រាស់8ថ្នាក់បាទណាណាហើយបើវាស់ជុំវិញចេះ9ហាត់ជុំវិញកម្ពស់កម្ពស់ដូចជា5ហាត់ដោយសារឬពពោហ្នឹងចាក់នៅក្នុងឬកៅពោហ្នឹងចាក់នៅក្នុងផើងមាសហើយអត់អាចចាក់ទៅណាទៀតបានអញ្ចឹងបានពោហ្នឹងអត់ធំទេអីលយវែងទៅគេធ្វើដែកត្រូរបៀបដូចជាមេឃអញ្ចឹងមិនដូចជាដើមផ្ទាល់ទេព្រោះប្រវត្តិដើមពោហ្នឹងមិនមែនដើមពូជទេកាលសម័យប្របាទធម្មាសោកនៅនគរបាតលិបុត្រពុទ្ធសករាជកន្លងទៅបាន236ឆ្នាំបានប្របាទទេវនាមយៈតេសៈនៅនគរស្រីលង្កាប្រទេសស្រីលង្កាហ្នឹងត្រូវការដាំព្រះបរមពោធិព្រឹកដោយព្រះមហាឥន្ទ្រិយលោកចង់បានទៅហ្នឹងបានបញ្ជូនណា
អាមាត្យមួយម៉ោនិមន្តព្រះរៀងសង្ឃមត្តាធិរិយជាបុត្រីរបស់បាទធម្មសោកនឹងឲ្យនិមន្តពពោទៅហើយព្រះបរមពោធិព្រឹកនឹងដោយការអធិដ្ឋានរបស់ព្រះបាទធម្មសោកគឺប្មេកប្រពោនឹងឯងបានដាច់ធ្លាក់ចុះពីមេកមកខ្លួនឯងមកបដិស្ថាននៅក្នុងផើងមាសនឹងតែម្ដងណាហើយប្រវត្តិរឿងរ៉ាវហ្នឹងខ្ញុំកណាត់អាត្មាភាពខ្លប់សំដែងដាក់តាមកាសែតឯណាតាមកាសែតឯកាសែតប្រហែលជា150 160ទីហ្នឹងដល់ហ្នឹងលើកឯប្រវត្តិនៅស្រីលង្កាណាសំដែងបានពុទ្ធសាសនាក្រំបានដែរណាហើយទីគ្រប់បូជាកន្លែងផ្សេងផ្សេងទៀតគេថែរក្សាល្អណាស់ហើយយើងសិក្សាទៅក៏ចាត់ថាបណ្ដាប្រទេសដែលកាន់សាសនាទាំងអស់ជាពុទ្ធសាសនាហ្នឹងក៏ដូចជាញាតិផៅយើងផងដែរនៅព្រោះគោរពប្របីតារួមគ្នាគឺព្រះសម្មាសម្ពុទ្ធកន្លែងណាដែលល្អយើងគួរយកចិត្តទុកដាក់មើលតម្រាប់គេផងទៅដូចជាគោរពព្រះបរមពោធិព្រឹក្សអីហ្នឹងយើងគួរគោរពឲ្យបានដិតដល់ទៅផ្លែកណាញាតិខ្ញុំផ្លែកពីយើងឆ្ងាយណាគ្រប់កន្លែងពោជនីយដ្ឋានគឺផ្កាមានផ្កាបូជារាល់ថ្ងៃណាកន្លែងពោធិព្រឹក្សចឹងទៅគេមានធ្វើជាកន្លែងកលោកកលោកមួយហ្នឹងសម្រាប់បូជាផ្កាហើយពុទ្ធបរិស័ទទៅហ្នឹងទឹកក្មេងសិស្សសាលាអីហ្នឹងចង់ខ្លាំងជាចាស់ចាស់ផងទិញផ្កាម្ដងម្ដងឲ្យគេដើរជាជួរជាជួររាប់រយរាប់សិបនាក់ចឹងទៅមកកន្លែងមកកន្លែងស្លៀកសពាក់សឲ្យគ្រូគ្រូគេគេនាំទៅហើយពិសេសមន្ត្រីរាជការនឹងឯងគោរពគឺគោរពតាំងពីចន់លើដល់ចន់ក្រោមចឹងទៅណាទាំងអស់តែគ្នាចឹងទៅហើយជាពិសេសរដ្ឋមន្ត្រីគេនឹងឧស្សាហ៍ទៅណាឧស្សាហ៍ទៅកន្លែងព្រះបរមពោធិព្រឹក្សកន្លែងបច្ចាដីណាដែលការថ្មទៅឆ្នាំទៅមួយហ្នឹងដូចជាដាក់កម្មវិធីទៅអីជាស្ទះមកពីអ្នកធំគេឧស្សាហ៍ទៅគោរពបូជាហើយដល់តែអ្នកធំគេគោរពចឹងរះរឹតទៅតាមទៀតណាពេលទៅហ្នឹងគេមិនចាំបាច់ហែហមអីច្រើនទេតឡានមួយពីរចឹងសួរទៅរដ្ឋមន្ត្រីគេមកជួនកាលសមាជិកសភាអីគេមកគោរពបូជាចឹងទៅហើយមានកន្លែងមួយមួយគេមានស្គរគេវាយអមចឹងទៅទៅបូជាហើយកន្លែងតម្កល់ព្រះចង្កូមកែវហ្នឹងប្រាសាទមាសនៅខេនឌីហ្នឹងក្នុងមួយឆ្នាំមានពិធីហែប្រធានហ្នឹងដាក់លើក្នុងតម្រៃម្ដងហើយទាំងហែហ្នឹងទាំងហែជាង10ថ្ងៃណាក្នុងហែម្ដងក្រាន់តែតម្រៃពាក់អលង្ការហែហ្នឹងជិត100តម្រៃអលង្ការនេះបងអត់ការតែគេចេះរំចេះអីតាមផ្លេកយ៉ាងទៀតណាតម្រៃហ្នឹងមានដាក់កន្លែងណាគេត្រូវរំទៅក្រុមរំក្នុងមួយក្រុមមួយក្រុម20 30នាក់50នាក់តម្រៃ1អញ្ចឹងទៅក្រុមរំរំមកក្រុមអញ្ចឹងទៅតម្រៃ1ទៅមកក្រុមនេះណាតម្រៃ2ទៅមកក្រុមទៀតនិយាយពីមនុស្សរំសិររាប់ពាន់អ្នកតាហើយគេប្រហែលនេះបងណាគេប្រហែលសម្រាប់ហែអញ្ចឹងបាទហើយជំនឿស្រីលង្កាហ្នឹងចូលចិត្តណាការទាំងហែហ្នឹងមកមើលដល់តែចប់បានទៅវិញពេញរាល់តែថ្ងៃអញ្ចឹងឲ្យតែមានពិធីហែព្រះសិរីរកធៀបហ្នឹងគេជ្រះថ្លាណាណែហើយហែរាល់តែឆ្នាំចឹងឯងនៅកន្លែងហ្នឹងមានពិធីហែធំមួយហើយនៅទីក្រុងកូឡំបូហ្នឹងនៅវត្តកល្យាណីណែហើយស្រុកគេហៅកលនីកន្លែងហ្នឹងមានបញ្ចុះរតនបរិង្គរបស់ព្រះសម្មាសម្ពុទ្ធ
ហើយក៏គេមានពិធីហែអញ្ចឹងដែរហែក្នុងមួយឆ្នាំម្ដងដែរណាក៏ត្រឹកក្កែងដូចថាក្នុងកិច្ចការងារគោរពព្រះសាសនាហើយនឹងការងាររដ្ឋគេយកចិត្តទុកដាក់ដូចគ្នាណាយើងបើនិយាយពីប្រើទងវិញគឺទងពុទ្ធសាសនាចង់ច្រើនជាងទងជាតិនៅប្រទេសស្រីលង្កាកលែងក្រសួងមន្ត្រីមួយមួយហ្នឹងបើគេដាក់ទងជាតិគេដាក់ទងសាសនាផងណាគ្រប់កលែងអញ្ចឹងហើយបើតាមមុខប្រទេសប្រជាជនដូចមិនសូវមានឃើញទងជាតិទេគេដាក់ច្រើនទងសាសនាពុទ្ធសាសនាប្លែកពីនៅយើងនេះយើងនេះមិនសូវស្គាល់ទងសាសនាថ្ងៃណាមួយថ្មដោតនៅមនីរដ្ឋនោះគេថាឯងទងអាមេរិកកាំងឯងណាគេថាទងសាសនានោះទងច្រើនពូនោះទងអាមេរិកកាំងឯងណាហ្នឹងឯងគឺអត់ស្ូវបានយល់ដឹងណាហេតុការដែលនៅស្រីលង្កាប្រជាជនគេកើតមកដឹងខ្លួនថាការពុទ្ធសាសនាមកអំពីប្រវត្តិសាស្ត្រគេរៀនប្រវត្តិសាស្ត្រមកគឺវាតាក់ទងនឹងពុទ្ធសាសនារហូតមកអញ្ចឹងហើយគ្រប់ចំណន់នៃស្ដេចហ្នឹងគឺជាអ្នកពុទ្ធសាសនុបឋមជាពុទ្ធបរិស័ទធំធំមករហូតអញ្ចឹងវាលែងតែពេលណាដែលពួកថ្មិលតណ្ដើមកាន់កាប់អីអញ្ចឹងទៅអាហ្នឹងទៅត្រៀមពុទ្ធសាសនាប៉ុន្តែក្រៅពីពួកថ្មិលគឺស្ដេចនៅស្រីលង្កាហ្នឹងឆ្លាតឆ្លាតណាស់ថែរក្សាពុទ្ធសាសនាហើយរាល់ថ្ងៃនេះយើងនិយាយពីការជ្រះថ្លារបស់ស្រីលង្កាហ្នឹងក៏ខ្មែរនឹងមានបំណងឲ្យពុទ្ធបរិស័ទខ្មែរយើងមានស្មារតីឡើងក្នុងការគោរពគ្រឿងបូជាផ្សេងៗហ្នឹងគ្រប់សាលារដ្ឋទាំងអស់គេតែងដាំព្រះបរមពោធិព្រឹក្សបើសិនជាមិនមានព្រះសារីរិកធាតុទេគេដាំព្រះបរមពោធិព្រឹក្សមុននឹងចូលរៀនគ្រូគ្រូគេនាំសាសនាមកថ្វាយបង្គំឲ្យបានចូលរៀនណាហើយវាលែងតែសាលាដាច់សយ៉ាលអីចឹងអានឹងក៏លោកមិនមានហើយនៅណានៅតាមផ្ទះពុទ្ធបរិស័ទហ្នឹងមុននឹងកូនគេទៅរៀនអីហ្នឹងគេដឹកដៃកូនគេទៅថ្វាយអង្គមព្រះបរមពុទ្ធិព្រឹក្សនៅនៅចិត្តចិត្តភូមិណានៅទីវត្តទីអីហ្នឹងអ្នកធ្វើការចឹងដែរមុននឹងទៅធ្វើការអីហ្នឹងគេទៅថ្វាយអង្គមព្រះបរមពុទ្ធិព្រឹក្សសិនបានគេទៅធ្វើការមកវិញមួយទឹកមួយអីស្អាតទៅថ្វាយបង្គំហើយបានគេមកពិសាបាយយកចិត្តទុកដាក់ណាស់ណានៅនៅស្រីលង្កាហ្នឹងហើយតម្លាប់តាំងពីតូចចឹងមកហើយកសែតថ្មទៅហ្នឹងពុទ្ធបាសានមើលក៏អាចឃើញហើយដូចជានៅអនុរាធបុរីកន្លែងមហិនតទេចេតដីអីហ្នឹងមើលឃើញសដើរជាជួរហ្នឹងកូនសាស់ហើយនឹងកូនសិស្សគឺទៅថ្វាយបង្គំណាហើយគ្រប់ទីកន្លែងហ្នឹងគេមានលក់ការឈូកមានលក់ការរំចង់អីចឹងទៅហើយក្មេងៗទៅគេគ្រូគ្រូទិញឲ្យមួយម្នាក់មួយម្នាក់ឡើងទៅបូជារាល់ថ្ងៃសាងអាទិត្យអីហ្នឹងណាហើយជាពិសេសទៅទៀតនោះដែលពុទ្ធសាសនាសំថាជាកន្លែងដែលព្រះអង្គបដិស្ថានថាសាសនាតថាគតនឹងតាំងមកនៅស្រីលង្កាដល់តែទៅឃើញចឹងបានសំណោះដល់ព្រះអង្គព្យាករស្មារតីមុនឬព្រះអង្គថាចឹងចង់អត់ចិត្តបន្តិចដែរអញ្ចឹងចុះចុះព្រះអង្គមិនក៏ផ្ញើនៅកម្ពុជាមិនទៅព្រះអង្គថាពុទ្ធសាសនាសាសនារបស់តថាគតនឹងតាំងមកនៅស្រីលង្កាដល់ទៅឃើញទិដ្ឋភាពស្រីលង្កាបានដឹងថាពុទ្ធសាសនាចាក់គ្រឹះទៅគ្រប់ស្រទាប់ប្រជាជនទាំងអ្នកធំទាំងអ្នកតូចណាគឺអ្នកដែលមិនចេះសូត្រធម៌ស្ឹងថាមិនមានណាមាសការថ្វាយបង្គំអីអ្នកបើកឡានអីហ្នឹងក៏ចេះដែរណាព្រោះគ្រប់គ្នាពេលរៀនចាន់គេពុទ្ធបរិស័ទស្រុក
ថ្ងៃធម្មតាអញ្ចឹងគេទៅរៀននៅសាលាធម្មតាសាលារដ្ឋដល់ថ្ងៃសៅរ៍ថ្ងៃអាទិត្យគេទៅរៀននៅវត្តរៀននឹងរៀនពីពុទ្ធសាសនាសិស្សទាំងអស់ហ្នឹងណាសិស្សសិស្សហ្នឹងគឺគ្រូគេបញ្ជូនឲ្យទៅរៀននៅវត្តដើម្បីឲ្យយល់ដឹងពីពុទ្ធសាសនាហ្នឹងតែដែលវិស័យនៃពុទ្ធសាសនាហ្នឹងជ្រាបចូលក្នុងចិនដានជនជាតិស្រីលង្កាហ្នឹងតាំងតែពីតូចតូចមកអញ្ចឹងណាគ្រប់គ្នាហ្នឹងណាអីវាផ្ទុយពីនៅបណ្ដាប្រទេសផ្សេងៗមិនតែខ្មែរយើងទេដូចខ្មែរយើងយើងជ្រាបស្នាប់ហើយអ្នកចង់រៀនសូត្រធម៌ស្វែងបង្គំឯងដល់ដល់មុខនឹង2-3ផ្នត់ឯងបានមករស់ស្វែងបង្គំណាមែនទេចា៎ណាពីក្មេងមិនហ៊ានទេណាធ្វើបន់ធ្វើទៀនសូត្រធម៌ឯហ្នឹងពឹងអាប់គ្នាទៅទៀតបញ្ញាប់ចូលវត្តពីក្មេងអើយដូនជីលោកយាយជីណាអីបើអាប់គ្នាចឹងតែនឹងមកពីយើងមិនសូវអប់រំគ្នាឲ្យទៅរកសាសនាតាំងតែពីតូចមិនតែអញ្ចឹងទេញាតិនៅខ្មែរយើងហ្នឹងផ្លាច់ទៅយើងអ្នកកាន់ពុទ្ធសាសនាទេនៅក្នុងខ្មែរយើងហ្នឹងយើងមើលយេស៊ូយើងមើលអ៊ីស្លាមមើលយើងមើលចិត្តចិត្តយើងមើលតើគេកាន់សាសនាគេអប់រំកូនគេឲ្យកាន់តាំងពីប៉ុន្មានទៅតាំងពីតូចទៅទៅឈឿចាមអីហ្នឹងសរសើរគេត្រង់ថាគេអប់រំកូនចៅគេតាំងពីនិយាយមិនតាន់ច្បាស់អនណាក៏ចេះមមេពីមេដែរទៅសួរមកកូនចាំកូនឈឿនហ្នឹងតែយើងអ្នកកាន់ពុទ្ធសាសនានៅខ្មែរយើងហ្នឹងយើងខ្លួនឯងហ្នឹងយើងអត់សូវទាំងអស់តែគ្នាអញ្ចឹងទៅមិនតែដំណាទេញាតិញោមទាំងអស់តែគ្នាហ្នឹងណាកូនចាំតូចតូចហ្នឹងដូចថាមិនជាបានណែនាំអីឲ្យកាន់ឲ្យចេះធូរនមស្ការអីតាំងពីតូចតូចមកឲ្យអត់ទេណាហ្នឹងវាខ្វះខាតទាំងអស់តែគ្នាអត់មានឋានៈណាទេមិញនិយាយថាប្រទេសគេគេយកចិត្តទុកដាក់យើងនិយាយតែនៅក្នុងប្រទេសខ្មែរយើងដូចគ្នាហ្នឹងគឺធូររលុងខ្លាំងមែនទែនតែពុទ្ធសាសនាយើងហ្នឹងឯងណាហើយយើងមើលសាសនាដទៃគេបង្កើតសាលាបង្កើតអីមកគេបង្រៀនក្មេងឲ្យវារៀនចាស់រាល់ថ្ងៃនោះណាអាហ្នឹងយើងឃើញហើយតើគេយកចិត្តទុកដាក់យ៉ាងណាណាយើងបានការសម្ដែងពធហ្នឹងក៏ត្រូវតែពុទ្ធបរិស័ទហ្នឹងជាអ្នកចេះដឹងហើយជួយអប់រំកូនចៅប្រុសស្រីឲ្យគាល់អ្វីជារបស់ជាតិរបស់សាសនាតាំងតពីតូចសង្ឃឹមតែលោកទេសនាតាមបុណ្យតាមវិទ្យុហ្នឹងវាមិនបានការអីទេព្រោះតែដល់ម៉ោងធ្វើក្មេងគេមិនទៅស្ដាប់អីទេគេងាយបោះបាត់ទៅហើយបោះច្រើនចេះនោះណានៅស្ដាប់បានតែចាស់ចាស់តដែលហ្នឹងឯងណាតែពុទ្ធបរិស័ទចង់បានកូនល្អចង់បានអីហ្នឹងវាទល់តែវឹកហាត់តាំងតពីតូចតូចទៅហ្នឹងឯងណាប្រពៃណីយើងវាខុសពីប្រតិវេណីគេត្រង់ថាបើក្មេងទៅវត្តគឺគេសួរគ្នាមានអីមានអីរំមានអីលេងគេសួរអញ្ចឹងនៅគេគេអត់សួរអញ្ចឹងទេបើគេចង់សុបាយគេអត់ទៅវត្តទេគេចង់សុបាយគេទៅកន្លែងសុបាយហើយទៅវត្តអត់មានកន្លែងសុបាយទេនៅស្រីលង្កាគេទៅស្ងាត់ស្ងៀមណាស់ទៅទីវត្តអារាមនិយាយអានេះយើងឃើញគេកាន់ដូចគ្នាគេអត់មានយកបាសយកបូងអីទៅដាក់វត្តទេពេលទៅវត្តហ្នឹងគឺពេលដែលគេទៅស្ងាត់ស្ងៀមហើយដូចថាជាអ្នកស្ងប់ស្ងៀមមានសេចក្តីទុកចឹងទៅទៅរកព្រះអង្គណាមានតែទៅរំនៅវត្តទេនៅស្រីលង្កាអីនោះតាមដែលអាត្មាសាកសួរលោកមើលណាហើយទិដ្ឋភាពដែលអាត្មាទៅឃើញហ្នឹងមើលដូចជាកន្លែងព្រះបរមពោធិព្រឹក្សអីហ្នឹងពេលអាត្មាថ្វាយបង្គំហើយចេញមកវិញហ្នឹងបរិស័ទស្រីលង្កាទៅពីទិសផ្សេងផ្សេងទៅដើរប្រហែលរាប់រយអ្នកដើរមានអាចារ្យគេនាំមុខមួយចឹងទៅហើយដើរព្រះសពះសពីក្រោយគ្នាអញ្ចឹងគេថាមួយម៉ាត់ទៅហើយគេពោលជាភាសាគេដែរហ្នឹងថាមិនទេ
មើលទៅព្រឺព្រឺខ្លួនយ៉ាងខ្ញុំមើលទៅទៅស្ងៀមអត់មានជជែកជជុះជជាច់អីទេទៅស្ងៀមណាស់ទៅប្រតិសិនអីចឹងណាមានរបៀបរៀបរយណាស់ទៅទៅមានកម្មវិធីអីយើងទៅថ្វាយបង្គំអីហ្នឹងគេអនុមោទនាជាមួយយើងណាស់យើងមានហេអីចឹងទៅគេឈួអមសពះអនុមោទនាអត់ចាំបាច់ដំណាប្រាប់ទេតែគេចេះដឹងខ្លួនគេតាំងតពីតូចតូចមកដោយពុកម្ដាយគេប្រាប់អញ្ចឹងមកហើយរួមនឹងសាលាអប់រំផងណានេះបុរាណយើងក៏ថាឲ្យថាអប់ពុតដែកតនៅក្ដៅទូនមានកូនចៅតនៅក្មេងហើយស្គាល់ដូចជាចេះសូត្រធម៌អីហ្នឹងអាយុ2 3ឆ្នាំអីហ្នឹងគួរគួរណាអាយុប៉ុណ្ណឹងហើយតឡើងពេញកំឡោះពេញកំមុំយ៉ាប់បន្តិចហើយណាហើយដល់ឡើងយើងចាស់ទៅបានអូកូនវាមានស្ដាប់ធម៌សោះណែនាំវាមិនបានសោះអីមិនបានបើយើងមិនបង្រៀនគ្នាតាំងពីតូចមកណាគេតាមដែលដឹងមកតាមរដ្ឋយើងក៏មានហើយច្បាប់ក្រសួងអប់រំយុវជននិងកីឡាថ្មតាមដែលដឹងមកក្រសួងក៏អនុញ្ញាតឲ្យមានការនមស្ការបរតនត្រៃអីនឹងមុនចូលរៀនអីយ៉ាងហោចណាស់ក៏អ្នកមោតាសៈអីនឹងថ្មធ្លាប់ដឹងឬលើគ្រូគ្រូនិយាយថាមានព្រោះគ្រាន់ថាមិនតាន់ឃើញជាអនុវត្តបានច្រើនប្រមាណទៅទេព្រោះមានគ្រូមួយហ្នឹងគាត់ទៅរៀននៅមន្ទីររដ្ឋរាល់ថ្ងៃហ្នឹងគាត់អ្នកចេះធ្វើអានំសិស្សសិស្សសូត្រហ្នឹងគ្រូផ្សេងផ្សេងសើចចំអកឲ្យយះអាចារ្យអញ្ចឹងចុះហើយនេះអត់គោរពតាមច្បាប់ដែលគេបញ្ញត្តិមកថាឲ្យត្រូវធ្វើយ៉ាងណាហ្នឹងអត់បានធ្វើតាមអីថែមទាំងសើចចំអកអ្នកណាដែលគេធ្វើតាមទៅទៀតនេះឯងជាគ្រោះថ្នាក់ធ្វើឲ្យអ្នកដែលអាចធ្វើបានហ្នឹងលែងហ៊ានធ្វើខ្មាស់គេអញ្ចឹងគាត់ខ្លួនឯងក៏លែងហ៊ានធ្វើគេចាថាឲ្យយ៉ាងទៅណាខ្មែរយើងខ្វះចំណុចមួយត្រង់ថាលើកទឹកចិត្តគ្នាឃើញគ្នាធ្វើល្អហើយហ្នឹងមិនព្រមលើកទឹកចិត្តទេមួយសើចចំអកមួយទៀតមិនពេញចិត្តណែមួយទៀតកាច់បំបាក់អាហ្នឹងក៏មានដែរណាសំណុំពរឲ្យឈាមជួជាខ្មែរដូចគ្នាហ្នឹងចេះស្រឡាញ់ខ្មែរគ្នាឯងអ្នកណាមានសមត្ថភាពឲ្យចេះអនុមោទនាណានៅក្នុងពុទ្ធោរបស់ព្រះដំណេប្រភេទសំដាយមួយត្រង់តែអនុមោទនាហើយបើនិយាយពីអបមញ្ញាមួយករណាអនិច្ចអ្នកដែលមានទុក្ខណាហើយមុទិតាត្រេកអរនឹងគេបានសុខបានតកំតកាងបានកិត្តិយសអីយ៉ាងណាក៏ចេះត្រេកអរនឹងគេលើកតម្កើងគេទៅហើយដល់ប្រយោជន៍គឺប្រយោជន៍ជាតិយើងឯណោះនឹងដូចជាអ្នកមានសមត្ថភាពគួរនឹងបំពេញកិច្ចការអីមួយបើយើងឲ្យឱកាសឲ្យពេលវេលាឲ្យគាត់នឹងឯងបំពេញកិច្ចការងារធ្វើបើប្រយោជន៍នឹងវាមិនបានមកយើងផ្ទាល់ក៏ប៉ុន្តែវាបានចំណេញរដ្ឋយើងចំណេញប្រទេសជាតិយើងអ្វីបើគាត់ធ្វើការទៅគាត់មានកិត្តិយសគាត់មានគេឈ្មោះក៏ពិតមែនម្នាក់គាត់ហ្នឹងប៉ុន្តែមិនមែនទេកិត្តិយសដោយច្រើនគឺសម្រាប់ជាតិសម្រាប់ប្រជាជនរបស់យើងអាហ្នឹងគិតវែងឆ្ងាយទៅបានយើងមិនចេះចំណែនគ្នាកាច់កង់គ្នារឿងអីអីទៅរឿងផ្ទាល់ខ្លួនអីបន្តិចបន្តួចគេអត់គិតទេណាប៉ុន្តែយើងមិនបានគិតដល់រឿងហ្នឹងគិតតែគំនុំផ្ទាល់ខ្លួនឬក៏ពាក្យសម្ដីប៉ះពាល់ផ្ទាល់ខ្លួនផ្ទាល់ខ្លួនហ្នឹងអានឹងគឺអាប់អោនគឺប្រទេសជាតិយើងធ្វើឲ្យបរទេសមើលងាយខ្មែរយើងដោយសារខ្មែរយើងមិនចេះលើកគ្នាមិនចេះសាមគ្គីគ្នាណាដូចជាខ្មែរយើងវាមិនមែនជាអ្នកអន់ប្រមាណទេតែអាត្មាមើលគូក្បាលខ្មែរអ្នកសិក្សាដូចទៅប្រទេសឥណ្ឌា
ថៃរៀនអត់តន់ខ្មែរទេញាតិខ្ញុំអត់តន់លោកខ្មែរយើងទេទៅរៀននៅប្រទេសឥណ្ឌាដូចជាបដិជគុណញ៉ែមកំតេងអីទៅលោកទៅរៀនមួយឆ្នាំទៀតលោកជាប់បណ្ឌិតហើយពួកជាតិថៃអីរៀនអត់ឈ្នះខ្មែរយើងទេណាខ្មែរយើងរៀនប៉ាកែណាស់នៅឥណ្ឌាអីហ្នឹងទៅរៀនយកថ្នាក់បណ្ឌិតអីហ្នឹងណាប៉ុន្តែគេមើងងាយខ្មែរយើងមិនមែនមើងងាយត្រង់ឆ្លាតមិនឆ្លាតទេរឿងលឺរឿងប៉ាកែខ្មែរតែធ្វើអីគឺខ្លាំងហ្នឹងណាទៅរៀនបរទេសមិនសូវឈ្នះទេប៉ុន្តែគេមើងងាយខ្មែរយើងត្រង់តែខ្មែរយើងអត់ចេះសាមគ្គីគ្នាណាប៉ាកែនិយាយដើមគ្នាប៉ាកែចាក់ចុចគ្នាប៉ាកែមើងងាយគ្នាហើយមើលមិនតែខ្មែរគ្នាឯងហ្នឹងទៅទៀតមិនដែលហ៊ានមើងងាយបរទេសតែខ្មែរយើងហ្នឹងចរិតខ្មែរយើងហ្នឹងវាអញ្ចឹងឃើញបរទេសមកអីហ្នឹងអូហានញើមជាមួយគេប៉ុន្តែជាមួយគ្នាឯងមិនហ្នឹងជាយ៉ាងម៉េចណាណារហូតដល់ទៅរៀនរាល់ថ្ងៃហ្នឹងអញ្ចឹងដែររៀនភាសារៀនអីអីហ្នឹងថាជាមួយខ្មែរគ្រូខ្មែរគ្នាឯងហ្នឹងដូចជាមិនសូវអស្ចារ្យទេបាននិយាយជាមួយបរទេសហ្នឹងឯងហ្នឹងអស្ចារ្យនឹងឯងដែលបន្ថប់បន្ទាបតម្លៃគ្នាឯងនោះណានិយាយនេះបានប្រយោជន៍អ្នកស្ដាប់ទៅកុំទៅថាអាត្មាហ្នឹងនិយាយនយោបាយអីក្រណែនិយាយចង់រស់សេចក្តីចម្រើនទាំងផ្នែកជីវធម៌រស់នៅហើយដើម្បីការរស់នៅហ្នឹងវាមិនមែនយើងតែឯងរស់នៅកើតទេវាទល់តែសង្គមជាតិរបស់យើងហ្នឹងវារស់នៅជាមួយគ្នារីចម្រើនទាំងអស់គ្នាទៅអ្វីៗក៏វាប្រព្រឹត្តទៅព្រមណាព្រោះការបំពេញកុសលការធ្វើបុណ្យទានហ្នឹងវាអាស្រ័យប្រទេសជាទីសុបាយណាបរិស័ទជាទីសុបាយហើយបើដើរទៅលើតែគេនិយាយលោឡារឿងនេះរឿងនោះវាដែរកើតអមហាកុសលនឹងចិត្តយើងវាមានតម្បៅទៅបានជាគ្រប់គ្នានឹងត្រូវតែរសារភាពស្ងៀមស្ងាត់មិនជាចូលចិត្តនិយាយលើកទោសនៅនេះនៅនោះអីហ្នឹងណាណាចិត្តយើងទាំងអស់គ្នាជាដូចជាដៃមានតម្បៅអញ្ចឹងហើយបើយើងឧស្សាហ៍លើកតែរឿងមិនពេញចិត្តស្អប់នៅនេះពោលមូលបង្កាច់ទៅទៀតទៅអ្នកដែលស្ដាប់លើនឹងគ្នាខឹងបន្ថែមទៀតអញ្ចឹងទៅហើយរឿងដែលស្អប់នៅនេះនៅនោះអីហ្នឹងមិនគួរនិយាយប្រាប់គ្នាសោះតែហ្មងនេះនឹងយើងស្អប់នៅណាម្នាក់នោះណាហើយបើយើងរាប់អានមិត្តយើងចង់ឲ្យមិត្តយើងល្អមិនគួរលើករឿងស្អប់ឲ្យអ្នកដទៃដឹងហើយឧទាហរណ៍ថាយើងស្អប់អ្នកកនៅឃើញមិត្តយើងមកយើងប្រាប់នោះអ្នកកនៅធ្វើចេះចេះអញដូចហុចបាបឲ្យគាត់អញ្ចឹងគាត់មិនទាន់ស្អប់សោះឲ្យគាត់ជួយខឹងដែរមិនដូចឲ្យបាបគាត់ឲ្យខឹងបាបឯបុណ្យណាបាបមិនគួរពង្រីកសេចក្តីអីទៅទៀតទេរឿងស្អប់តែបើរឿងល្អគួរតែប្រាប់គ្នាឲ្យអនុមោទនាចុះនិយាយចុះគាត់គ្រាន់ថាកុំឲ្យសែបគប់តាមអីចេះចុះទៅបានណានិយាយឲ្យគេជួយស្អប់ហ្នឹងអាហ្នឹងមិនមែនមិត្តល្អទេណាមិត្តល្អរបស់យើងហ្នឹងគឺត្រូវសង្កេតមើលអញ្ចឹងអ្នកណាឧស្សាហ៍និយាយរឿងស្អប់នេះស្អប់នោះឲ្យយើងស្ដាប់ហ្នឹងក៏បីតាំងចិត្តថានឹងមិនមែនមិត្តល្អទេណាព្រោះនិយាយឲ្យតែយើងកើតបាបកើតអកុសលតែប៉ុណ្ណោះកល្យាណមិត្តដែលគួររាប់គ្រប់ហ្នឹងគឺនិយាយអំពីគេល្អក៏ដោយគេអាក្រក់ក៏ដោយគឺសិតតែដឹកនាំយើងឲ្យល្អប៉ុណ្ណោះមិនមែននិយាយឲ្យយើងជួយខឹងទេណាដែលដែរមនុស្សនិយាយឲ្យយើងជួយខឹងនរណាម្នាក់ដែរណាចេះតែមានហើយណានឹងមិនមែនជាមិត្តល្អទេណានិយាយបានដោយព្រះអង្គនិយាយពីទេវតាអាក្រក់ប៉ុន្តែព្រះអង្គនិយាយគោបំណងថាកុំឲ្យអ្នកទាំងឡាយប្រព្រឹត្តតាមតែប៉ុណ្ណោះមិននិយាយឲ្យស្អប់ទេវតាទេអាហ្នឹងតែរបៀបនិយាយណាណានិយាយបានណាបុគ្គលបាក់ចេះតែព្រះអង្គកុំឲ្យប្រព្រឹត្តតាមព្រោះវានាំសេចក្តីទុក្ខមកឲ្យណាប៉ុន្តែប្រជាយើងនៅជាបុត្រជនហ្នឹងតែលើករឿងគេអាក្រក់ហ្នឹងងាយឯងនិយាយបដាខឹងគេបដាណាផ្សេងពីព្រះអរិយបុគ្គលផ្សេងពីព្រះសម្មាសម្ពុទ្ធព្រះអង្គលើកមែនតែ